កញ្ញាយ៉ាយ៉ាអូរ៉ាសាយ៉ាគឺជាតារាសម្ដែងដ៏មានភាពល្បីល្បាញនៅឯប្រទេសថៃបែបនេះក្តីមនុស្សគ្រប់គ្នាមិនសូវបានដឹងអំពីជីវប្រវត្តិរបស់នាងឡើយថ្ងៃនេះយើងនឹងប្រាប់អ្នកទាំងអស់គ្នាអំពីនាងឈ្មោះក្រៅរបស់យ៉ាយ៉ាឈ្មោះក្រៅហៅថាយ៉ាយ៉ាតាមពិតទៅឈ្មោះពិតរបស់នាងគឺអ៊ូរ៉ាសាយ៉ាស្ពឺប៊ុនកើតនៅថ្ងៃទី18មីនាឆ្នាំ1993មកទល់នៅពេលនេះនាងមានអាយុជិត30ឆ្នាំហើយស្រុកកំណើតរបស់នាងនៅប្រទេសថៃកម្ពស់1ម៉ែត្រ72ទម្ងន់48គីឡូក្រាមតារានិករគឺ Pisces ឈាមប្រភេទ O Instagram របស់នាងគឺ @urasaya ការពិតរបស់យ៉ាយ៉ាតារាសម្ដែងស្រីរូបនេះគឺពាក់កណ្ដាលថៃនិងន័រវេសឪពុករបស់យ៉ាយ៉ាអូរ៉ាសាយ៉ាគឺជាជនជាតិន័រវេសហើយឈ្មោះរបស់គាត់គឺ Sigurd Sperbund ម្ដាយរបស់នាងមានឈ្មោះថា Uras Sperbund នាងអាចនិយាយបាន5ភាសារួមមានថៃអង់គ្លេសន័រវេសអេស្ប៉ាញនិងបារាំងយ៉ាយ៉ាអូរ៉ាសាយ៉ាមានបងស្រីចំណាស់ម្នាក់និងមានបងប្រុស2នាក់មិត្តប្រុសរបស់នាងគឺជាតារាសម្ដែង Nades Kukimiya នាងមានឆ្កែមួយឈ្មោះប៉ាកាលូលូយ៉ាយ៉ាអ៊ូរ៉ាសាយ៉ាបានសម្ដែងរឿងភាគទូរទស្សន៍ចំនួន7រឿងនិងខ្សែភាពយន្តជាមួយ Nadech Kukimiya ដែលជាមិត្តប្រុសរបស់នាងនាងផ្សាយពាណិជ្ជកម្មជាង100ចាប់តាំងពីនាងចាប់ផ្ដើមធ្វើការក្នុងវិស័យសិល្បៈរហូតមកដល់ពេលនេះយ៉ាយ៉ាអូរ៉ាសាយ៉ាមានជំនាញគំនូរនាងចូលចិត្តផ្កាកុលាបពណ៌សនិងជាតារាសម្ដែងដែលចូលចិត្តញ៉ាំសូកូឡាចំពោះអាថ៌កំបាំងរបស់យ៉ាយ៉ាអូរ៉ាសាយ៉ាតារាស្រីរូបនេះបង្ហើបថានាងផឹកទឹកច្រើនហើយវីដេអូបន្ទាប់យើងខ្ញុំនឹងលើកយកអត្ថបទមួយដែលមានចំណងជើងថាកូនខ្មែរគួរដឹងនេះជាព្រះរាជជីវប្រវត្តិសង្ខេបសម្ដេចព្រះនរោត្តមរណឫទ្ធិឥស្សរជននយោបាយខ្មែរដ៏ឆ្នើមសូមអរគុណ។